សួស្តីប្រិយមិត្តចិត្តឆ្ងាយទាំងអស់គ្នាថ្ងៃនេះអឺខ្ញុំ channel កំ DR សូភាហ្នឹងយកវីដេអូមួយនៅកាលពីទៅលេងស្រុកខ្មែរនឹងទៅលេងកំពង់សោមឥឡូវនេះយើងធ្វើដំណើរតាមផ្លូវហើយណាទៅហើយនេះចេញពីភ្នំពេញទៅអឺនិយាយទៅវា30ឆ្នាំហើយខ្ញុំអឺកន្លងមកមិនមែនថាមិនដែលទៅស្រុកខ្មែរទេទៅដែរប៉ុន្តែអឺច្រើនតែមកអញ្ចឹងទៅស្វាយរៀងទៅស្រាយរៀងហ្នឹងវាជាស្រុកកំណើតម្ដាយខ្ញុំហើយនឹងខាងប្រពន្ធប្រពន្ធខ្ញុំហ្នឹងលោកយាយប្រពន្ធខ្ញុំហ្នឹងប្រពន្ធខ្ញុំហ្នឹងនៅខាងស្វាយរៀងទោះខ្ញុំកើតនៅភ្នំពេញទេពុកម្ដាយខ្ញុំជួបគ្នានៅស្វាយរៀងហ្នឹងពុកខ្ញុំនៅពោធិ៍សាត់នៅខេត្តពោធិ៍សាត់ហើយមកជួបម្ដាយខ្ញុំនៅខេត្តស្វាយរៀងអញ្ចឹងទៅការហើយមកនៅភ្នំពេញព្រោះគាត់ធ្វើការនៅភ្នំពេញពុកខ្ញុំណាជំនាន់នោះដល់អញ្ចឹងទៅហើយដល់មកទល់ឥឡូវហ្នឹងគឺថាបុកមកពីអាមេរិកពេលបុណ្យទានអីហ្នឹងគឺទៅតែស្វាយរៀងនឹងឯងអញ្ចឹងមិនមែនថាខ្ញុំមិនដែលមកស្រុកខ្មែរទេខ្ញុំមករាល់តែលើកហ្នឹងពេលមកប៉ុន្តែទៅធ្វើបុណ្យនៅក្នុងអញ្ចឹងណាអឺប៉ុន្តែលើកនេះជាលើកទី1ហើយនៃការមកស្រុកខ្មែរជាច្រើនសារហ្នឹងគឺបើយើងរាប់ទៅវាជាង30ឆ្នាំហើយណា30ឆ្នាំហើយនៅអាមេរិកហើយពេលមកម្ដងម្ដងក៏មិនដែលទៅដែរទៅលេងតែស្វាយរៀងទៅលេងសៀមរាបអញ្ចឹងណាហើយដល់កំពង់សោមដែរសោះ30ឆ្នាំហើយអញ្ចឹងទៅលើកនេះក៏ទៅលេងប៊ីងអត់បានទៅទៀតអុកទៅខ្លួនឯងតើថាបើគ្មានណាគេជូនទៅយើងជិះតាក់ស៊ីអីទៅទៅមានតាឥឡូវគេសបោទាំងអីមានឡានក្រុងធំធំទៀតហ៎គេទៅអញ្ចឹងយើងទៅតាមគេហ្នឹងឲ្យទៅដេកលេងនៅកំពង់សោមនឹងមួយយប់អីទៅចាំមកវិញវាមិនដែលទៅសោះហើយតាំងមកពីអាមេរិករាល់លើកហួសហួសស្វាសៀមរាបដល់រហូតចាំមើលទៅលើកក្រោយហ្នឹងចង់ទៅកំពង់អឺស្អីគេអឺស្អីគេអឺមួយទៀតខេត្តមួយទៀតខេត្តអីគេនៅជាប់កំពង់សោមខេត្តយូរយូរភ្លេចខេត្តស្រុកខ្មែរអស់អឥឡូវនេះយើងមកដល់កន្លែងផ្លូវចូលទៅក៏នេះហើយថតបានខ្លីៗទេមិនហ៊ានថតច្រើនទេមិនហ៊ានយកមកធ្វើវីដេអូច្រើនទេចង់និយាយអញ្ចឹងថតបានច្រើនប៉ុន្តែមកយកមកធ្វើវីដេអូហ្នឹងមិនហ៊ានធ្វើច្រើនទេដាក់តែ20នាទីអីទេហ្នឹងណាអញ្ចឹងគេដូរដោយសារខ្ញុំមានបញ្ហាអញ្ចឹងទៅអាក្រុម YouTube ហ្នឹងវាបិទណាវាបិទដល់អញ្ចឹងទៅខ្ញុំត្រូវចាប់ផ្ដើមសារឡើងវិញអញ្ចឹងហើយខ្ញុំក៏យកវីដេអូហ្នឹងមកធ្វើឡើងវិញទៅមិនទៅដាក់ថ្មីថ្មីនាំតែខាតពេលទេព្រោះវិលត្រឡប់ទៅវិញហើយហើយអញ្ចឹងនេះយើងរំលឹកឡើងវិញនៅអនុស្សាវរីយ៍កន្លងទៅណានេះយើងចូលហើយចូលខេត្តចូលហ្នឹងហើយចូលទឹកដីសៀមរាបហើយយើងនៅតាមផ្លូវបើកទៅណាអូគេបើកឡានលឿនលឿនណានេះយើងមកដល់ក្រុងសៀមរាបក្រុងកំពង់សោមហើយនឹងដល់ហើយណានោះយើងឃើញប្លែកណាស់ប្លែកមែនតែនមិនត្រឹមប្លែកណាស់ទេអឺមុនខ្ញុំទៅនឹងមិនអញ្ចឹងទេ30ឆ្នាំមុនណា30ឆ្នាំមុនមិនអញ្ចឹងទេឥឡូវគេប្រែមុខប្រែមាត់ហើយណាក៏បើដែរណា30ឆ្នាំទោះជាធ្វើទៅវាយឺតតាមពិតរីកចម្រើនតែមួយឆ្នាំ2ឆ្នាំហ្នឹងទេកន្លងមក30ឆ្នាំហ្នឹងវាអត់មានទៅមុខកើតទេដោយណាយើងអ្នកដឹកនាំគេចេះក្លាប់ចាក់ណាអាណាឯងឲ្យតែមាត់អាណាឲ្យលុយមកឲ្យលុយជួយមែនតើអាហ្នឹងរត់ទៅរកអាហ្នឹងសិនទៅអាណាឲ្យតែមាត់អាហ្នឹងទុកចោលម្លែកសិនទៅ គាត់បើដែរមួយឆ្នាំពីរឆ្នាំហ្នឹងឃើញបានប៉ុណ្ណឹងទៅណាហើយក៏រីចម្រើនអញ្ចឹងល្អដែរនេះមើលយើងមើលតាមផ្លូវទៅវាប្លែកភ្នែកប្លែកភ្នែកប្លែកភ្នែកយើងនេះក៏ប្រចាំងឲ្យឃើញថាកន្លងមកណាជិះទៅឃើញអញ្ចឹងណាឃើញគាត់បើមើលផ្លែតច្រឡំពេញតាឃើញមានផ្ទះមានអីគាត់ថាផ្ទះធំធំហ្នឹងភាគច្រើនអឺគឺទុកចោលធ្វើទៅបានទុកចោលទៅនេះដូចនេះដូចចេះអីនេះធ្វើបានប៉ុណ្ណឹងទុកចោលស្ដាយណាមួយឆ្នាំពីរឆ្នាំទុកចោលមើលនោះផ្ទះសឹកផ្ទះធ្វើហើយក៏ទុកចោលទៅនេះសិតផ្ទះនេះផ្ទះតូចតូចមានមនុស្សនៅអាគារធំធំធ្វើទៅទុកចោលអត់មានធ្វើបន្តទៅទៀតទេណាមើលមានលក់ដល់ហើយអីវ៉ាន់អីណាលក់ដូចនេះអឺប៉ុន្តែឃើញមានប្លែកមានអក្សរចិនច្រើនណាខ្មែរផងចិនផងហើយមានប្លែកមួយទៀតនៅកំពង់សោមមានអាតុកតុកដែរណារត់ពេញដល់ហ្នឹងកំពង់សោមមានអាតុកតុកនេះអឺផ្លូវថ្នល់ណាឃើញគេចាក់កែមច្រើននេះយើងមកដល់កំពង់សោមហើយដូចជាចូលទៅញ៉ាំអីនេះដូចវាថ្ងៃថ្ងៃត្រង់ហើយមកដល់ថ្ងៃត្រង់ហើយអញ្ចឹងយើងចូលទៅញ៉ាំអីសិនចូលទៅញ៉ាំអីនៅផ្សារនៅស្អី restaurant គេណាអញ្ចឹងក៏យើងចូលទៅហើយអូនេះដូចនេះចូលទៅនឹងចូលទៅឈឺនោមឈឺអីដឹងហើយបានបន្តទៅទៀតនឹងបន្តទៅទៀតហើយមនុស្សមួយផ្ទះអូគេធ្វើបានច្រើនណាស់ប៉ុន្តែអត់បន្តទៅទៀតណាគេមិនធ្វើបន្តទៀតណាគេបញ្ឈប់ត្រឹមនឹងមិនដឹងយ៉ាងម៉េចខ្សែធននេះស្អីធ្វើបានធំធំហ្នឹងមនុស្សប៉ុន្តែឥឡូវខ្ញុំខានទៅបែរហើយអស់ឲ្យដឹងកន្លងមកខាន2 3ឆ្នាំទៀតហើយអញ្ចឹងបែរគេធ្វើហើយឲ្យដឹងចាំមើលប្រហែល2 3ឆ្នាំទៅមុខទៀតចាំមើលចង់ទៅលេងចង់ទៅមួយសាទៀតណាមើលមើលអាចមានលទ្ធភាពដើរព្រោះយើងត្រូវទៅជិះយន្តហោះហ្នឹងក៏មិនមែនស្រួលណាត្រូវដើរណាចំណតយន្តហោះមួយមួយសុទ្ធតែរត់កាលនៅដល់ដបងភ្លាមនៅមមតមណានៅក្មេងឡើយនំ40អីណាដូច្នេះនៅដើរបានដល់ឡូវយ៉ាប់សំបីដើរនៅក្នុងផ្ទះដើរទៅងាយឆ្ងាយបន្តិចឈឺជើងហើយបើទៅអីដើរមិនតាន់គេទេដឹងយ៉ាងម៉េចទេជិះអាតេះខ្មាស់គេទៀតទៅដល់គេមានអាតេះមានអីបើយើងពេលទិញសម្បត្តិយន្តហោះយើងបុកទៅណាយើងប្រាប់គេទៅថាយើងដើរមិនរួចអញ្ចឹងគេមានអាតេះអីជួយយ៉ាងដែរអូមើលនោះឃើញទេមានស្អីមានពេទ្យថ្មិញមានអាហារដ្ឋាន restaurant នោះឃើញទៀតហើយឃើញអាផ្ទះអាផ្ទះអាគារធំធំដែលគេធ្វើមិនទាន់ហើយធ្វើនោះណែខ្ពស់ណាអាគារនេះមើលមិនឃើញទេខ្ពស់ខត់បានមួយកណាត់ខ្ពស់ទៅលើឃើញភាគច្រើនសិតអាគារដែលអត់មានបន្តទៅទៀតណាម្នាក់ហើយបិទលបងចោលស្ដាយណាហើយទុករាប់ឆ្នាំទៅមុខទៀតខូចអស់ហើយស៊ីម៉ងថ្មីថ្មី10ឆ្នាំទៀតចប់ហើយនៅ10ឆ្នាំគ្នាអត់មានកសាងអីទៀតអើយស្ដាយលុយណានោះដាយលុយមែនតែនធ្វើបានអាគារធំធំហើយប៉ុន្តែបើធ្វើបានក៏អត់មានមនុស្សនៅដែរតាមមើលមែនទេមានតែភ្ញៀវបរទេសឯងមានអ្នកបរទេសអ្នកអីមកនៅអញ្ចឹងទៅតើយើងជឿនលឿនច្រើនជាងនឹងតិចទៀតទៅមានកន្លែងដើរលេងមានអីឲ្យច្រើនវាពិបាកណាស់អាមនុស្សយើងនេះវាចូលចិត្តអាស្អីប្លែកប្លែកអាអីដែលប្លែកប្លែកហ្នឹងអាមនុស្សមិនមែនតែមនុស្សស្រុកខ្មែរទេមនុស្សមកពិភពលោកនឹងចង់ទៅដើរលេងហ្នឹងចង់ទៅអាកន្លែងដែលប្លែកប្លែកដែលគេហាមគាត់បើអញ្ចឹងទៅវាទៅជាអក្រិតកម្មវាទៅជាស្អីអញ្ចឹងទៅណាអញ្ចឹងគេមិនអោយគេមិនចង់គេមិនគាំទ្រធ្វើអញ្ចឹងអញ្ចឹងអីណា ចឹងហើយក៏រត់តប៉ាត់តប៉ាយអស់ទៅឃើញទេមើលតាមមើលប្រហែលជាអញ្ចឹងហើយធ្វើអាគារអស់ហ្នឹងសម្រាប់ទទួលពួកអញ្ចឹងអញ្ចឹងប៉ុន្តែអាពួកអញ្ចឹងអញ្ចឹងហ្នឹងពិភពលោកខ្លះគេមិនយល់ព្រមណាអ្នកដឹកនាំខ្លះនៅប្រទេសខ្លះគេថាអាហ្នឹងវាជាឧក្រិដ្ឋកម្មវាជាអីអញ្ចឹងណាអញ្ចឹងទៅក៏ប្រហែលជាអញ្ចឹងហើយបានវាស្ងាត់ទៅវិញគេមិនសង់តទៅទៀតណាព្រោះវាលែងមានពួកមនុស្សអញ្ចឹងអញ្ចឹងវាមកធ្វើអស្ចារ្យនៅប្រទេសយើងណាអញ្ចឹងគេត្រូវរកមនុស្សធម្មតាធម្មតាមករកស៊ីធម្មតាអីចឹងទៅហើយមិនងាយអាធម្មតាហ្នឹងស្ដាយណាស់ណាអាគារខ្ពស់ខ្ពស់ទុកចោលទុកចោលស្ដាយមែនទែនមើលនោះហើយឥឡូវគេធ្វើឲ្យដឹងឲ្យមានមើលខានទៅជាចិត្ត5ឆ្នាំអីជាងដែរហើយតាមរាប់លេងលេងមិនមានបើនៅចិត្តគ្រាន់ថាដើរឬជិះម៉ូតូជិះឡានអីទៅដល់ស្រុកខ្មែរអីវ៉ាន់អូយដឹងទៅលេងស្រុកខ្មែរយ៉ាងណាទេខ្ញុំវាអត់មានណាតើជិះយន្តហោះទេបើកាលណាគេធ្វើនេះណាគេធ្វើអាដូចថាផ្លូវអីចឹងទៅឆ្លងកាត់ទឹកសមុទ្រឆ្លងកាត់អីទៅណាឆ្លងកាត់មានផ្លូវទូទាំងពិភពលោកមួយមានផ្លូវមួយនឹងឆ្លងកាត់ដល់ពេលនោះនឹងសបាយយ៉ាងណាមែនទេលែងជិះយន្តហោះអាជិះឡានដល់មើលយប់ដល់ប្រទេសណាមួយដេកប្រទេសនោះទៅអាហ្នឹងវាចំណេញទៅទៀតណាបានដើរច្រើនប្រទេសដល់ជិះយន្តហោះអត់ទេត្រង់យ៉ាងហោចណាស់ពីពេញពីអាមេរិកទៅទៅចុះនៅកូរ៉េបើមិនចឹងទេក៏ចុះមានអាយន្តហោះចុះនៅចិនមានអាយន្តហោះចុះនៅជប៉ុនមានអាយន្តហោះប៉ុណ្្នឹងឯងយន្តហោះជប៉ុនកូរ៉េកូរ៉េជប៉ុនកូរ៉េហើយស្អីមួយទៀតតែប៉ុណ្្នឹងឯងចិនជប៉ុនកូរ៉េហើយបើកាលពីចំនួនមុនកាលចំនួន30ឆ្នាំមុនទៅចុះថៃចុះវៀតណាមនៅក្រោយមកនេះមានលែងអាវៀតណាមហើយនឹងថៃឥឡូវពងឆ្លួសគ្នាទៀតផងមកមើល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 អាគារដែរវាធំធំហើយមើលគេពាំងលបងបានន័យថាអត់អាចធ្វើអីទៀតកើតវាក្នុងហ្នឹងគម្រោងដូចអូតែលហើយធំណាស់ជួលអូតែលទៅមានកន្លែងធំធំគេរកស៊ីចឹងទៅណាតែទៅមិនរួចទេមុខរបរចឹងអញ្ចឹងណាវាជារបរអក្រិតកម្មហើយមើលនេះអើយបាំងលបងទៀតណាល្អល្អស្អាតឃើញប្លែកប្លែកចឹងក៏វាមួយយ៉ាងដែរមានមុខរបរមានអីឃើញគ្រាន់បើណាផ្លូវថ្នល់មើលនេះមានផ្លូវធំអីមើលផ្លែតច្រឡំជាយក្រុងភ្នំពេញអីច្រឡំតើមើលទៅច្រឡំទីក្រុងអីមួយដែរកន្លែងនេះអឺដូចជាថតហ្នឹងវាច្បោកច្បល់គ្នាទៅណាព្រោះវាយូរហើយរើឃើញមកកណាត់មកកណាត់មកកាត់តគ្នាវិញទៅអានេះយើងមកលេងមកលេងអាកន្លែងនេះអាកន្លែងរូបគេទៅធ្វើថ្មីនេះដាក់ខ្មែរធ្វើបានណាហ្នឹងហើយមកលេងកន្លែងថ្មីហ្នឹងនៅកន្លែងមកមើលគេមានគេអត់មានអីទេមានតែរូបតែប៉ុណ្្នឹងឯងចាំមកតាមគ្នាថតចឹងទៅណាមិនដឹងថតស្អីណាមានកន្លែងសបាយដែលស្របច្បាប់នោះវាច្រើនជាងនឹងទៅយើងតែជាអាចមានមនុស្សមកលេងកាន់តែច្រើនណាកន្លែងលេងស្របច្បាប់ហ្នឹងវាមានតិចតួចវាមិនសូវច្រើនណាបើមានច្រើនធ្វើចេះធ្វើកន្លែងអាស្របច្បាប់ហ្នឹងឲ្យច្រើនស្អាតល្អអីទៅតាក់ទាញទេសចរណាបានច្រើននឹងមើលថតតែហ្នឹងមានខតនាទេកំពង់សោមខ្មែរធ្វើបានមានតែពាក្យនឹងមួយថតតែប៉ុណ្្នឹងឯងដើរអត់មានណាថតឲ្យគេមិនសូវចូលចិត្តអាយើងនេះអ្នកធ្វើ YouTube មានណាថតឲ្យថតតែខ្លួនឯងចឹងទៅ selfie ចឹងទៅហើយកន្លែងនេះដឹងតាណាទេដឹងតែតាមផ្លូវនឹងឯងបើមិនឈ្មោះណាខ្ញុំអត់ចាំទេដឹងឈ្មោះទៅមិនមែនមិនចាំទេអត់ដឹងតែហ្មងដឹងគេហៅអីទេដឹងតែកន្លែងហ្នឹងនៅកំពង់សោមមានអាហ្នឹងហើយ ទៅនេះនោះនោះអាកន្លែងមួយទៀតតែពីរកន្លែងហ្នឹងទេកំពង់សោមមើលទៅហ្នឹងដឹងអូហ្នឹងឯងកំពង់សោមនិមិត្តសញ្ញាធំធំហើយអាមួយទៀតកន្លែងតោរូបតោទៅមើលទៅកន្លែងហ្នឹងដឹងអូអាហ្នឹងកំពង់សោមកន្លែងរូបនេះដឹងអូហ្នឹងឯងកំពង់សោមរូបសញ្ញាហ្នឹងរូបផ្លាកនោះរូបស្អីគេកាន់ស្បៃកាន់អីនោះអាហ្នឹងដូចក្នុងរឿងព្រេងការព្រេងការស្អីគេកាន់ស្បៃកាយនោះដល់ហ្នឹងគេយកមកដាក់នៅពេលការទៅណាមានកាន់ស្បៃកាន់អីចឹងខ្ញុំទៅនេះពេលថ្ងៃឯងមកកន្លែងនេះថ្ងៃហើយក៏មិនមែនថ្ងៃអាទិត្យដែរបើសិនជាសៅរ៍អាទិត្យប្រហែលជាមនុស្សច្រើនប៉ុន្តែនេះមិនមែនសៅរ៍អាទិត្យទេដឹងថ្ងៃណាទេពេលនោះធាត់ខ្ញុំធាត់តែឥឡូវអូយមិនមែនអញ្ចឹងទេហើយសក់ក្បាលហ្នឹងតាមពិតលៀបទេណាមកកុំលៀបសស្គុះមើលថាខ្ញុំស្គមប៉ុន្តែមើលក្នុងរូបថតនេះដូចធាត់ឡើងក៏ម៉ប់ម៉ប់ណាហើយឥឡូវស្គមណាហើយសក់សទៀតចាស់ហើយដើរថតមកផ្ទៃមេឃអូយវាក្តៅពេលក្តៅនេះក្តៅគេធ្វើស្អាតឥឡូវមិនចេះទេនេះអស់កន្លែងនឹងស្អាតអត់ទេណោះបាក់វាវាពិបាកនឹងអាមធ្យោបាយធ្វើដំណើរនឹងហ្មងតាមបាទមធ្យោបាយនឹងថោកត្រឹម100ដុល្លារទៅមានអីទៅម្ដងម្ដងពាន់ណាជិះយន្តហោះខាតយន្តហោះ2000ដុល្លារក្បែរនឹង2000ដុល្លារ1700 1800ដូចតែ2000អញ្ចឹងណាតែចូលក្បាល1700 1800អាហ្នឹងហៅ2000បាត់ហើយ2000ដុល្លារមិនធម្មតាណាគាត់តែជិះយន្តហោះខាតហ្នឹងអាហ្នឹងបើទុក2000ដុល្លារយកទៅចាយអត់ណាក៏បានមួយអាទិត្យពីរអាទិត្យដែរឥឡូវជិះទៅកន្លែងណាទៀតហើយជិះបាននឹងបានគេជូនផងណាយើងចេញថ្លៃសាំងយើងចេញអីឲ្យគេទៅណាគួរសមដែរនេះបានប្អូនលោកយាយខ្ញុំហ្នឹងប្រពន្ធខ្ញុំហ្នឹងចាស់ចាស់ទៅហៅគ្នាយាយនេះតាមផ្លូវទៅបើកនឹងបើកក៏មើលទេសភាពហ្នឹងណាទេសភាពនៅកំពង់សោមហ្នឹងមើលផ្ទះឃើញផ្ទះធំធំឃើញតែផ្ទះធំធំហ្នឹងឯងផ្ទះធំធំផ្ទះខ្លះក៏មានធ្វើហើយចឹងទៅផ្ទះខ្លះក៏ធ្វើមិនហើយចឹងទៅអានេះដូចមានមួយកណាត់ក្រោមមួយកណាត់លើអត់ទេនេះស្អីគេនេះសន្តាគារគេឡើងខ្ពស់អូសន្តាគារហ្នឹងឯងដែលខ្ញុំមកចូលទៅដេកនៅខាងក្នុងហ្នឹងដេកមួយយប់បោះប្អូនប្រពន្ធប្អូនប្រពន្ធខ្ញុំមកគេមានស្អីគេខិនដូនៅនឹងមួយអញ្ចឹងមកដេកខិនដូគេហ្នឹងគេមានខិនដូនៅចោលនៅនឹងមួយខិនដូគេហ្នឹងគេជួលទុកចោលហ្នឹងទៅព្រោះគេធ្វើការនៅចុះឡើងអញ្ចឹងគេមានខិនដូគេមានអ្នករស់ស៊ីណាគេមានខិនដូនៅនឹងគេមកធ្វើការប្អូនប្រពន្ធខ្ញុំហ្នឹងគេអ្នកធ្វើការអ្នកមុខអ្នកការនៅនឹងណាធំដុំដែរអញ្ចឹងគេជួលនឹងមួយទៅគេមានផ្ទះរបស់គេដែរគេសាងសង់អាហ្នឹងនេះខិនដូគេហៅខិនដូហ្នឹងខិនដូគេស្ពីវ៉ាន់ណាយាយខ្ញុំមកពីវ៉ាន់ចូលនេះខិនដូនេះមើលពីលើខិនដូទៅមើលពីលើខិនដូទៅក្រោមហ្នឹងឃើញទេសភាពនៅកំពង់សោមហ្នឹងនេះខិនដូគេហ្នឹងណាមានតែប៉ុណ្្នឹងឯងមានបន្ទប់មើលអញ្ចឹងគ្រប់បន្ទប់វាអញ្ចឹងទាំងអស់ណាបន្ទប់នឹងអញ្ចឹងអាបន្ទប់ជាប់យើងហ្នឹងក៏វាអញ្ចឹងដែរខិនដូគេហ្នឹងមានតែប៉ុណ្្នឹង នេះយើងអាចតាមប្អួយទៅយើងឃើញនោះអាគារនោះកំពុងតែអំពើកាពីអបអាទល់មុខនឹងកំពុងសាងសង់ណាអត់អីអត់មានថាអត់មានមនុស្សទេបើលឺលហិចលហៀងថាអាហ្នឹងកាស៊ីណូគេសង់កាស៊ីណូចឹងណាមានបន្ទប់អីប្រហែលអូតែលដែរហ្នឹងណានេះខិនដូគេបន្ទប់គេនៅក្នុងនោះវាត្រជាក់ម៉ាស៊ីនត្រជាក់នៅខាងក្រៅក្តៅនៅនេះមានម៉ាស៊ីនត្រជាក់អីក្នុងមើលតាមមាត់ប្អួយទៅវិញណាឃើញព្រាតពីមុនមិនអញ្ចឹងទេកន្លែងនេះមានតូចតូចហើយមានដូចផ្ទះគេសម្រាប់ជួលអ្នកមកលេងកំពង់សោមហ្មងយើងទៅជួលផ្ទះគេតែឥឡូវមិនបាច់ទេមានអូតែលហើយនៅអូតែលចឹងទៅលើកទី1ដែលបានត្រឡប់មកគឺលើកទី1នេះគឺ30ឆ្នាំហើយដែលបានចាកចេញពីស្រុកខ្មែរហើយក៏លើកទី1ដែលបានមកលេងកំពង់សោមហើយក៏លេងមិនបានអស់ចិត្តដែរលេងតែមួយថ្ងៃដេកមួយយប់ព្រលឹមឡើងត្រឡប់ទៅវិញអត់អស់ចិត្តទេដើរអញ្ចឹងវាអត់សប្បាយយត់ខ្ញុំចង់ដើរសប្បាយជាងហ្នឹងអត់សូវសប្បាយទេទៅសោះកក្រោះមិនទេវាឃើញដូចយើងមិនចំថ្ងៃសៅរ៍អាទិត្យថ្ងៃគេបុណ្យទានអីណាអញ្ចឹងដូចមើលតែស្ងាត់ប៉ុន្តែប្លែកត្រង់នេះឃើញអាគារអញ្ចឹងណាកន្លងមកបើយើងកិន30ឆ្នាំមុនបើយើងមកលេងឆ្នេរសមុទ្រអញ្ចឹងយើងអត់អាចឃើញអីផ្ទះធំធំអញ្ចឹងទេមិនឃើញទេឥឡូវឃើញមានអាគារធំធំណាអាគារធំធំណាស់គាធំធំណាស់ហើយទឹកសមុទ្រពេលល្ងាចអត់មានអាលោកអាលីងយើងមកនេះអាដៅអីគេណោះអត់មានអាលោកអត់ទឹកទឹកកំពង់សោមអត់អាលោកសមហ្នឹងណាខ្ញុំមកលេងកន្លងមកមានទឹកអាលោកថ្ងៃពេលដែលខ្ញុំទៅហ្នឹងអត់មានទឹកអាលោកល្ងាចមើលនេះអត់មានអាលោកអាលីងកំពង់សោមអត់មានអាលោកមើលមើលអាលោកគេអាលោកតិចតិចនឹងនៅខាងណាទេនេះមានអាលោកតិចតិចវាមិនគួរអាលោកតិចចឹងទេតួអាលោកធំធំនេះអាលោកតិចតិចហើយក៏មិនសូវអត់មានមនុស្សទេពេលខ្ញុំទៅនឹងណាអត់សូវមានមនុស្សទេវាមិនមែនថ្ងៃបុណ្យទានណាវាមិនមែនថ្ងៃ holiday វាមិនមែនអីចឹងទៅណាអញ្ចឹងទៅអត់ខតថតយាយខ្ញុំវិញយាយខ្ញុំគេទៅលេងទឹកសមុទ្រខ្ញុំថតឲ្យអើយណក់ម្នាក់មើលអាគារអើយប្លែកកាលមុនមិនអញ្ចឹងទេថតទៅឃើញតែដើមឈើឃើញព្រៃកាលជំនាន់79 80 80 90ណានៅវងឆ្នាំ90ណាខ្ញុំនៅស្រុកខ្មែរម្ដុំ90ហ្នឹងឯងចឹងវាពីឆ្នាំ90ជាងអីនឹងមកទល់ឥឡូវឃើញមកឥឡូវហ្នឹងវាឃើញប្លែកច្រើនណាហើយយើងក៏ចាស់ដែរពេលយើងនេះទៅចាស់និយាយតាចាស់ចាស់អស់ហើយ5ឆ្នាំប្រហែលដងទៀតបើយើងរាប់10ឆ្នាំវាច្រើនពេករាប់5ឆ្នាំប្រហែលដងទៀតត្រូវហើយនេះទឹកសមុទ្រវាអត់បានឃើញអាទឹកសមុទ្រធំធំណាឥឡូវនេះវាចិត្តចប់ទៅហើយគ្រាន់តែថតទេសភាពទេគ្រាន់ថតការប្លែកនៃក្រុងកំពង់សោមអត់បានទៅលេងផ្សារទៅលើកក្រោយចង់ទៅលេងផ្សារទៅលើកហ្នឹងដូចប្រផិតប្រផើយនេះថាខ្ញុំចង់ទៅម្នាក់ឯងផងបើទៅម្នាក់ឯងបែរគ្មានបានអីសោះហ្មងវាអត់មានអ្នកដើរជាមួយណាយើងទៅណាក៏ដោយមកមានអ្នកនាំទៅអានឹងបានវាបានឃើញនេះឃើញនោះដល់យើងទៅតែយើងអត់មានអ្នកនាំដើរអញ្ចឹងវាអត់អានេះទៅខុសគម្រោងណាមិនបានគ្រោងទុកខ្ញុំគិតថាចង់ទៅតែម្នាក់ឯងទៅដេកអង្គុយនៅមាត់សមុទ្រនឹងលេងអញ្ចឹងទៅណាទៅនេះដល់យើងបានថតតាមពិតខ្ញុំទៅអង្គុយនៅតាមមាត់សមុទ្រនឹងរាប់ម៉ោងទៅអង្គុយដេកមួយឆ្អែតនៅមាត់សមុទ្រហ្នឹងឲ្យបានដើរមកវិញ នេះពេលអញ្ចឹងដើរមកវិញនេះឃើញទេតាមពិតទៅហើយអាពេលដេកហ្នឹងវាអត់មានអ្នកថតឲ្យអញ្ចឹងដេកទៅតាមពិតបានដើរលេងទៅលេងមាត់សមុទ្រហ្នឹងច្រើនងូតទឹកងូតអីសុបាយប៉ុន្តែអត់មានអ្នកថតឲ្យអឺឥឡូវនេះយើងចប់ហើយបានបង្ហាញប៉ុណ្ណឹងរើវីដេអូយកមកដាក់ប្រមូលផ្ដុំឡើងវិញអាខ្លះវាបាត់ទៅណាអស់ហើយវីដេអូថតណាថតប៉ុន្តែសម័យឥឡូវគេថតតាមទូរស័ព្ទដល់អញ្ចឹងទៅរើមកវិញបាត់ខ្លះទៅតាមទូរស័ព្ទនឹងការលុបចោលអាវាណែនទូរស័ព្ទពេកវាអត់សូវដើរលុបចោលបាត់តែនឹងវីដេអូអាពងថតមិនទាន់បានដាក់ចូលក្នុង YouTube អើយចេះតែធ្វើលេងលេងទៅបើគ្មាននេះទេគេផាកទៅហើយមិនបានទេដឹងកាលបានគ្រប់ចំនួនគេវិញទេខានដើរខានបើកខានអី6ខែណា1ខែអា YouTube បិទបណ្ដោយឥឡូវវាឲ្យរាប់សារដើមឡើងវិញងាយណាធ្វើលោកហើយខាតពេលណាតើយើងធ្វើរហូតចេះតែមានវីដេអូដាក់អញ្ចឹងទៅកុំឲ្យខានតែយើងខានអញ្ចឹងកាលនោះបានលុយដែរបន្តិចបន្តួចបន្តិចបន្តួចដល់ឥឡូវបាត់ទៀតហើយព្រោះអត់បានធ្វើសកម្មភាពគេប្រាប់ប៉ុណ្ណឹងមកវិញថាយើងអត់រយៈពេល6ខែដល់អត់មានដាក់ស្អីចូលទៅគេបិទហើយឥឡូវចប់ហើយដាក់បានតែប៉ុណ្្នឹងឯងចាំមើលរើវីដេអូដាក់មើលទៀត។